จึงเมตเวนชงายชงายปีรูปขยมเปรียบบ้านปรานมมเลียดชงายเจ้าขยมเกรียมกรอมสาอือมองตึกพเนจเอปกบอดนี่จีบอดโดแซมปีรูระบบกะไว้มาจัดตั้งสังเกตกงบันเชิญบทนี้คือเจ้าบทดาลทเวอร์อโลกมีอนุสาวรีย์กำสัตว์มรอจึงกี้ในขนมชาชีวิตปลุกเจ้าบทดาลโลกสะเซสำหรับบรรจุขนมแซ่พิบยนคือเรื่องตึกพนักเอปกเรื่องนี้จีเรื่องดาลโลกบานทอดในขนมชนะมวยป้อนปรำบุรอยฮอกสบุนเจี๊ยเปิลดาลโลกบานจูบสนายเจมวยประพนระบโลกព្រោះពេលនោះនាងក៏ដើរតួជាតួឯកនៅក្នុងរឿងនេះដែរលោកបានរំលឹកបន្ថែមទៀតថាក្រោយពេលដែលលោកចេញពីមន្ទីរឃុំឃាំងព្រោះវិបត្តិប្រឡំលោកឈ្មោះវិមាននរុនោះមកគ្មានបណ្ណាគារណាហ៊ានទទួលសិភៅរបស់លោកយកទៅបោះពុំឡើយដោយគេខ្លាចមានរឿងទើបលោកមានការលំបាកជាខ្លាំងក្នុងជីវភាពរស់នៅតែគប់ជួនពេលនោះផលិតកម្មចក្រវាលភាពយន្តបានផ្ដល់ជាសម្ភារៈនិងលុយកាក់ខ្លះឲ្យលោករៀបចំថតរឿងទឹកភ្នែកឪពុកនេះគឺរឿងនេះហើយដែលបងប្រុសរបស់លោកគង់ប៊ុនឆោមត្រូវស្លាប់ពាក់កណ្ដាលរឿងដោយសារមានជំងឺហើយពេលនោះគាត់ក៏ជាតួកំ pl ែងនិងជាអ្នកកាន់កាមេរ៉ាថតរឿងនោះទៀតផងនៅចំពោះមុខសភាពការបែបនេះលោកបានរៀបរាប់ថាខ្ញុំត្រូវបង្ខំចិត្តរកលុយមកថតបន្តរឿងនេះឲ្យចប់ហើយសំបីតែពេលដែលយកបត់ទឹកភ្នែកឪពុកនេះទៅថតថតរួចក៏ពុំតាន់មានលុយឲ្យថ្លៃឈ្នួលអ្នកចម្រៀងអ្នកភ្លេងនិងថ្លៃស្ទីឌីយោដែរគឺជំពាក់គេសិនពេលនោះខ្ញុំខំសំងំគូសិភៅរូបភាពបានពីបីរឿងយកទៅលក់ឲ្យគេទើបយកលុយមកសងថ្លៃថតបត់ទឹកភ្នែកឪពុកនេះលោកបានបន្ថែមទៀតថាមានប្រភ្នោជាមេរៀនក្នុងជីវិតរឿងអ្វីក៏ដោយបើដាក់ចំណងជើងថាទឹកភ្នែកនៅពីមុខមុខជាជួបប្រទះតែទឹកភ្នែកតាំងពីដើមដល់ចប់ប៉ុន្តែបទនេះពេលដែលមានការចាក់ផ្សាយភ្លាមបានទទួលការនិយមជាខ្លាំងពីគ្រប់មជ្ឈដ្ឋានដោយសារពាក្យពេចន៍ទំនុកច្រៀងនិងមេឡូឌីធ្វើឲ្យអ្នកស្ដាប់អណ្ដែតអណ្ដូងទៅតាមពិភពមួយដែលនឹកស្មានមិនត្រូវនៅក្នុងនោះលោកក៏បានលើកពីគុណបំណាច់របស់លោកវ៉ៃហូដែលបានជួយជ្រោមជ្រែងលោកក្នុងការផលិតបទទឹកភ្នែកឪពុកនេះលោកបានរៀបរាប់ថាខ្ញុំក៏មិនភ្លេចគុណដែរចំពោះលោកវ៉ៃហូដែលជាមិត្តសម្លាញ់រួមអាជីពដូចគ្នាដែលមានទំនាក់ទំនងនឹងជួយសម្រួលការឲ្យខ្ញុំបានថតបទទឹកភ្នែកឪពុកនេះព្រោះពេលនោះខ្ញុំគ្មានស្គាល់អ្នកភ្លេងឬអ្នកចម្រៀងណាម្នាក់ឡើយតាមការរៀបរាប់បានបញ្ជាក់ទៀតថាបទនេះរៀបចំថតមុនបទលីហើយសោភីនីទៅទៀតទឹកភ្នែកឪពុកបទភ្លេងទំនុកច្រៀងគង់ប៊ុនឈឿនសម្រួលតន្ត្រីម៉ែប៊ុនច្រៀងដោយស៊ីនស៊ីសមុទ្រជើងមេឃវែងឆ្ងាយឆ្ងាយពីរូបខ្ញុំប្រៀបបានប្រានមុំឃ្លាតឆ្ងាយចៅខ្ញុំក្រៀមក្រំសៅមងសល់តែបត្រីបីលើដៃបងខ្សឹកសួលកន្លងជុំរោគនួនល្អងឲ្យបងខ្លោចផ្សា
อติริกาวิสนาอัตนัยเนกกมยมทวัยสองใบบะไซกงคอมนันตรีตรอมเตอร์ตามสายชีวิตกำปรีวิลวัตสองซามหาธมเทงวงเวงกอตร้อยกาจะห้าวปรมลิขิตขมีนอนัตดอลจัดสนายขยมลาวิอ้าวเพื่อมาดัดมาจุริเอ้ยมันมาประดัดชีวิตไอ้ห้อยไอ้พอตร้อยจุกกรรมเวรีบาป้ามรณาคลีดคลีเจ้าสงวนมาเลยซ้อมรุกโกนขมีนไว้เจริญปูนเจริญก้าวลอยนาหนาวจ่อสู้ตรอมจำพบเมตตาปดอลเปรียญวิสนาจู่เยี่ยวอาซาสังฆาจึงเอ่ยThank you.